ចាសសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់ជាទីនឹករលឹកនាងខ្ញុំឈ្មោះតារាទីស៊ីតលហើយនឹងចែកចាយព្រឹត្តិបន្ទូររបស់ទ្រង់ពីសេចក្តីអធិដ្ឋានពីការភ័យខ្លាចឲ្យមានជំនឿនៅថ្ងៃនេះដោយសារមានការភ័យខ្លាចជាច្រើនយ៉ាងទៅបើសិនជាយើងមានជំនឿគឺយើងដូចជាសាវករបស់ព្រះឬក៏អ្នកបម្រើព្រះគឺមានសេចក្តីក្លាហានក្នុងការប្រឈមមុខនឹងជួបប្រទះអ្វីមួយអគុណព្រះអង្គហើយខ្ញុំទិដ្ឋានព្រះវរបិតាដែលគង់នៅឋានសួគ៌សូមព្រះអង្គដកអស់ទាំងការភ័យខ្លាចឲ្យមានជំនឿហើយនឹងសូមព្រះអង្គនឹងជួយអស់ទាំងអ្នកដែលកំពុងតែមានគ្រោះថ្នាក់ឲ្យមានចម្រើនឲ្យរួចពីការវេទនាឬក៏អ្នកដែលកំពុងតែវេទនាដោយសារការអ្វីមួយសូមព្រះអង្គនឹងជួយប្រោះគេបានរួចពីសេចក្តីចំណងគ្រប់ទាំងអស់អគុណព្រះអង្គគុណថ្វាយការទាំងអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនហើយការអធិដ្ឋាននេះជាការមួយដែលសំខាន់ចាថ្ងៃនេះគឺខ្ញុំមាន5ចំណុចផងដែរគឺហើយការអធិដ្ឋានគឺមាន2ចំណុចទី1គឺអធិដ្ឋានឲ្យខ្លួនយើងផ្ទាល់នឹងឲ្យឈប់ភ័យខ្លាចហើយមានជំនឿវិញចាទី2គឺការអធិដ្ឋាននឹងគឺឲ្យអ្នកដែលកំពុងតែវេទនាដែលគេកំពុងតែធ្វើបាបវេទនាឲ្យរួចពីសេចក្តីវេទនាទាំងប៉ុន្មានហ្នឹងដូចជាមានជំងឺដូចជានៅក្រោមអំណាចគេដូចជាកំពុងតែគេធ្វើទុកវេទនាឬក៏កក្រើកដីឬក៏អំណត់ឬក៏ទុកជន់ឯសេចក្តីវេទនាគ្រប់បែបយ៉ាងចា៎ថ្ងៃហ្នឹងក៏យើងមាន5ចំណុចដែលដើម្បីឲ្យយើងយល់ពីប្រាប់បន្ទូររបស់ទ្រង់តកតងនឹងការភ័យខ្លាចចា៎ទី1គឺសេចក្តីស្រឡាញ់ដែលពេញខ្នាតនោះបណ្ដេញសេចក្តីភ័យខ្លាចចេញយូហានខ្សែទី1ចំពុក4ខ18ចា៎គឺឲ្យយើងចាំបើយើងមានសេចក្តីស្រឡាញ់ពេញខ្នាតគឺយើងភ័យខ្លាចនឹងអស់ហើយចា៎ចំណុចទី2បើយើងពឹងទៅដល់ព្រះជាទីពំនាក់នៃជីវិតខ្ញុំតើខ្ញុំខ្លាចអ្នកណានឹងដកស្រង់ពីវិទំនុកនឹងការផ្ទាល់នៅ27ខ1គឺពាក្យទាំងអស់ហ្នឹងគឺពាក្យចេញពីព្រះបន្ទូលប្រាំផ្ទាល់តែម្ដងចំណុចទី3គឺយើងទាំងអស់គ្នានឹងគឺយើងមិនបន្តទួលនិស្ស័យជាអំពើបាបនោះទេដែលត្រូវភ័យខ្លាចទៀតឡើយពីមុនយើងមែនតែឥឡូវនេះគឺទទួលនិស្ស័យជាកូនចិញ្ចឹមជាកូនរបស់ព្រះវិញចា៎នឹងគឺព្រះនៅរ៉ូមចំពុក8ខ15ចា៎អ្នករាល់គ្នាមានទទួលនិស្ស័យជាបាវបំរើត្រូវឲ្យភ័យខ្លាចទៀតឡើយគឺបានទទួលនិស្ស័យជាកូនចិញ្ចឹមវិញចា៎នឹងចំណុចទី3នៅរ៉ូមចំពុក8ខ15ចំណុចទី4គឺព្រះប្រោះឲ្យខ្ញុំរួចពីអស់ទាំងសេចក្តីភ័យខ្លាចរបស់ខ្ញុំទំនុកអង្កាង34ខ4ចំណុចទី5គឺអស់អ្នកណាដែលស្វែងរកព្រះយេហូវ៉ានោះនឹងមិនខ្វះអ្វីដែលល្អឡើយគឺយើងតែងតែខ្វះដូចជាអំណត់ឬក៏យើងខ្វះអ្វីមួយហើយយើងតែងតែភ័យខ្លាចទំនុកអង្កាង34ខ10គឺថារឿងជាច្រើនដែលយើងជួបប្រទះនឹងការភ័យខ្លាចអញ្ចឹងទៅគឺយើងមាន5ខដើម្បីជួយយើងហើយមិនត្រឹមតែជួយនៅខ2នឹងទេគឺជួយឲ្យយើងជាអធិដ្ឋានឲ្យគេផងដែរគឺមនុស្សដែលកំពុងតែភ័យខ្លាចមនុស្សឯងដែលចង្ការគាត់បាត់បង់អ្នកណាម្នាក់ឬក៏គាត់ចិត្តបាត់បង់អ្នកណាម្នាក់ឬក៏គាត់កំពុងតែចិត្តលែងលះគ្នាគឺគាត់មានការភ័យខ្លាចជាច្រើនហើយកូនក៏ភ័យខ្លាចឪពុកម្តាយក៏ភ័យខ្លាចក្រុមគ្រួសារក៏ភ័យខ្លាចគឺមានការភ័យខ្លាចជាច្រើនឆ្លើយឲ្យពេលទៅយើងទិដ្ឋានឲ្យគាត់បានមកស្គាល់ព្រះគឺព្រះអង្គនឹងឯងដែលជាទីពំនាក់ហើយតើយើងភ័យខ្លាចអ្នកណាអរគុណព្រះអង្គខ្ញុំអានខកពីរឿងពេញផងដែរទាំង5ចំណុចហ្នឹងដើម្បីឲ្យយើងយកមកទិដ្ឋានសម្រាប់ទាំងអស់គ្នាចំណុចទី1គឺសេចក្តីស្រឡាញ់ដែលពេញខ្នាតនោះបណ្ដាញសេចក្តីភ័យខ្លាចចាញ់ចា៎យើងធម្មតាគឺយើងដែលមានសេចក្តីស្រឡាញ់នៅក្នុងផ្ទះតែយើងខ្លាចគ្នាយើងខ្លាចយើងលោភលោភយើងបារម្ភរឿងនេះរឿងនោះយើងមិនហ៊ាននិយាយយើងមិនហ៊ានបញ្ចេញអារម្មណ៍អស់យើងមិនហ៊ានបង្ហាញសេចក្តីទុក្ខសោករបស់យើងខ្លាចគេថ្កោលទោសដូចជាស្ត្រីម្នាក់ដែលគាត់មានប្តីដែលក្រាន់បើដែរនៅក្នុងសង្គមហើយគាត់អត់ហ៊ានប្រាប់គេពេលដែលគាត់ប្រាប់គេថាបញ្ហាចេះបញ្ហាចោះគឺគេបន្តគាត់ថែមគាត់មានការភ័យខ្លាចហើយគឺពិបាកក្នុងចិត្តខ្លាំងមែនទែននឹងញ៉ាំលែងកើតហើយស្គមបាក់ចិត្តថាយើងឃើញថាមានបរិសុទ្ធម្នាក់ដែលគាត់ភ័យខ្លាចដែលគាត់ធ្វើខុសជាមួយនឹង company របស់គាត់នឹងជាមួយនឹង
ច្បាយរបស់គាត់នឹងហើយគាត់មានការភ័យខ្លាចរហូតដល់គាត់មិនចង់រស់នៅក្នុងជីវិតដោយគាត់ដឹងថាគាត់ធ្វើខុសគឺគាត់នឹងអាចនឹងទទួលទោសមួយយ៉ាងធំហើយការភ័យខ្លាចហើយឥឡូវហ្នឹងគឺមនុស្សភ័យខ្លាចជាងគេដោយសារជំពាក់លុយគេជំពាក់លុយគេមកទិញផ្ទះជំពាក់លុយគេមកសង់ផ្ទះជំពាក់លុយគេមកមួយជំងឺជំពាក់លុយគេចង់ចំណេញថែមជំពាក់លុយគេដោយសារខ្វះការរៀនអត់មានលុយរៀនសូត្រដូច្នេះហើយអត់មានលុយសងគេគឺកៅវ៉ាន់កកគឺមិនចង់រស់ហើយពិបាកចិត្តដោយសារជំពាក់ហើយជំពាក់ទៀតអ្នកខ្លះគាត់ជំពាក់ហើយជំពាក់ទៀតជំពាក់ហើយជំពាក់ទៀតដោយសារគាត់អត់ដឹងថាគាត់ត្រូវគ្រោះថ្នាក់ថ្ងៃក្រោយនោះទេបានជាគាត់លំបាកដូច្នេះហើយគឺដោយសារការភ័យខ្លាចទាំងប៉ុន្មានដោយសារយើងអត់បានទទួលពីសេចក្តីស្រឡាញ់ពីព្រះដែលពេញខ្នាតនោះបើយើងទទួលពីសេចក្តីស្រឡាញ់ពីព្រះពេញខ្នាតគឺព្រះអង្គបង្រៀនយើងអត់ឲ្យយើងជំពាក់គេទេព្រះអង្គបង្រៀនយើងឲ្យយើងធ្វើការហើយឲ្យយើងស្កប់ចិត្តនឹងម្ហូបអាហារដែលយើងមានហើយយើងអាចគេងនៅកន្លែងណាក៏បានដែរគឺមិនចាំបាច់ផ្ទះធំល្វឹងល្វើយនោះទេមិនចាំបាច់យើងនឹងដូចគេទេគឺយើងអាចដូចជាព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គមានបន្ទូលថាព្រះអង្គនៅកន្លែងណាក៏បានឲ្យយើងតាមព្រះនោះអាចជាសេចក្តីស្រឡាញ់ពេញខ្នាតដោយសារយើងនៅផែនដីនេះគឺយើងស្មើគ្នាយើងដូចគ្នាហើយគឺយើងទៅឋានសួគ៌គឺយើងនឹងបានគ្រប់ទាំងអស់ដូច្នេះហើយសេចក្តីស្រឡាញ់ដែលពេញខ្នាតនោះបណ្ដេញសេចក្តីភ័យខ្លាចយើងស្រឡាញ់ព្រះអង្គគឺយើងមើលព្រះបន្ទូលព្រះអង្គព្រះអង្គស្រឡាញ់យើងព្រះអង្គសង្គ្រោះយើងតាមព្រះបន្ទូលរបស់ព្រះដូច្នេះហើយគឺយើងម្នាក់ម្នាក់យើងគួរតែមានសេចក្តីស្រឡាញ់ដល់ព្រះទាំងអស់គ្នាយើងមិនមែនស្រឡាញ់គ្នាហើយយើងអង្គុយស្ងៀមនោះទេថាស្ងៀមស្រឡាញ់អ្នកស្រឡាញ់អ្នកនោះទេគឺយើងតែងតែធ្វើម្ហូបឲ្យឬក៏យើងហៅគេមកលេងផ្ទះយើងឬក៏យើងនឹងបញ្ចេញអ្វីមួយឲ្យទៅគេគេហៅថាបញ្ចេញនោះហើយសេចក្តីស្រឡាញ់របស់ព្រះគឺព្រះអង្គលះបង់ព្រះជន្មរបស់ទ្រង់ហើយព្រះអង្គលះបង់នគររបស់ព្រះមកសង្គ្រោះយើងទាំងអស់គ្នានេះគឺជាសេចក្តីស្រឡាញ់ដ៏ពេញខ្នាតនៅយូហានខ្សែទី1ចំព ুক 4ខ18ចា៎មកហើយសេចក្តីស្រឡាញ់ដ៏ពេញខ្នាតគឺសេចក្តីស្រឡាញ់ដែលទៀមទាមិនបានគេមិនឲ្យនេះខ្ញុំមិនបានគេមិនឲ្យនោះខ្ញុំនោះឯងដែលមិនដែលពេញខ្នាតមិនបានគេមិនយល់ខ្ញុំនោះឯងមិនមែនជាសេចក្តីស្រឡាញ់របស់ព្រះទេសេចក្តីស្រឡាញ់ដែលទៀមទាសេចក្តីនឹងគឺជាសេចក្តីស្រឡាញ់របស់លោកីយ៍របស់មនុស្សលោកដែលចេញមកពីដីមនុស្សយើងកាត់មកពីដីបានជាសេចក្តីស្រឡាញ់ស្រឡាញ់យើងស្មើនឹងដីព្រះដីស្រឡាញ់របស់ព្រះគឺចេញមកពីឋានសួគ៌ដូច្នេះហើយសេចក្តីស្រឡាញ់របស់ព្រះស្មើនឹងឋានសួគ៌បើសិនជាយើងមានសេចក្តីស្រឡាញ់របស់ព្រះនោះគឺយើងមានសេចក្តីស្រឡាញ់នៅនគរឋានសួគ៌គឺយើងមានសេរីល្អចា៎ដូច្នេះហើយគឺបណ្ដេញនៃការភ័យខ្លាចមានន័យថាលះបង់លះបង់ហើយឲ្យឲ្យហើយបម្រើនឹងគឺព្រះយើងគឺជាព្រះយ៉ាងដូច្នោះព្រះអង្គយើងគឺព្រះមិនមែនបញ្ជាឲ្យយើងធ្វើនេះធ្វើនោះដោយជាយើងនឹងរត់បាត់នោះទេព្រះអង្គគឺបញ្ចេញពរឲ្យយើងឲ្យយើងមានសេចក្តីស្រឡាញ់ដល់គ្នាឲ្យយើងចេះបម្រើគ្នាឲ្យយើងចេះយល់ចិត្តគ្នាមិនមែនត្រឹមតែយល់ចិត្តយើងទេគឺឲ្យយើងធ្វើមុនកាលណាយើងធ្វើមុនរាប់ឆ្នាំនោះគេនឹងធ្វើតាមដែរខ្ញុំអាននៅយូហានខ្សែទី1ចំព ুক 4ខ18គ្មានសេចក្តីភ័យខ្លាចណានៅក្នុងសេចក្តីស្រឡាញ់ឡើយសេចក្តីស្រឡាញ់ដែលពេញខ្នាតនោះបណ្ដាញសេចក្តីភ័យខ្លាចចេញពីព្រោះសេចក្តីភ័យខ្លាចតែងជាប់មានសេចក្តីវេទនាវេទនាគឺទៀមទាយើងចាំអញ្ចឹងហើយអ្នកណាដែលមានសេចក្តីភ័យខ្លាចគឺអ្នកណាដែលទៀមទានោះនោះមិនទាន់បានពេញខ្នាតខាងឯសេចក្តីស្រឡាញ់នៅឡើយទេសេចក្តីស្រឡាញ់ដែលពេញខ្នាតគឺសេចក្តីស្រឡាញ់ដែលឲ្យដែលលះបង់ដែលបំពេញនោះគឺសេចក្តីស្រឡាញ់របស់ព្រះសេចក្តីស្រឡាញ់របស់មនុស្សគឺទៀមទាខឹងអន់ចិត្តតូចចិត្តស្នះខ្លួននោះគឺសេចក្តីស្រឡាញ់របស់មនុស្សដែលមកពីដីនិងឯងដែលវេទនាហើយអ្វីដែលចេញមិនមែនចេញមកពីព្រះគឺវេទនាទាំងអស់ចា៎ដែលចេញមកពីព្រះគឺព្រះអង្គបំពេញគឺផលផ្លែខាងវិញ្ញាណគឺជាសេចក្តីស្រឡាញ់ជាសេចក្តីអំណរជាសេចក្តីមេត្រីភាពសុភាពសប្បុរសស្មោះត្រង់ស្លូតបូតដឹងខ្នាតនោះគឺជាសេចក្តីស្រឡាញ់របស់ព្រះសេចក្តីស្រឡាញ់របស់មនុស្សគឺកាចខឹងមុំម៉ៅនិយាយដើមនិយាយអាក្រក់មិនសប្បាយចិត្តមិនពេញចិត្តវេទនារឿងនេះវេទនារឿងនោះនេះគឺសេចក្តីស្រឡាញ់របស់មនុស្សចា៎ខ្ញុំចូលទៅដល់ចំណុចទី2គឺនៅទំនុកកាង27ខ1
ព្រះយេហូវ៉ាទ្រង់ជាទីពឹងពំនាក់នៃជីវិតខ្ញុំតើត្រូវឲ្យខ្ញុំភ័យខ្លាចភ័យចំពោះអ្នកណាបើព្រះអង្គជាទីពំនាក់តើភ័យចំពោះអ្នកណាព្រះយេហូវ៉ាទ្រង់ជាពន្លឺហើយជាសេចក្តីសង្គ្រោះរបស់ខ្ញុំតើខ្ញុំនឹងត្រូវខ្លាចចំពោះអ្នកណាព្រះយេហូវ៉ាទ្រង់ជាទីពឹងពំនាក់នៃជីវិតខ្ញុំតើត្រូវឲ្យខ្ញុំភ័យខ្លាចចំពោះអ្នកណាគឺយើងអធិដ្ឋានឲ្យអ្នកណាយើងអធិដ្ឋានឲ្យគ្រប់គ្នាក្រុមគ្រួសារយើងទាំងអស់គ្នាហើយអធិដ្ឋានឲ្យប្រទេសជាតិយើងអធិដ្ឋានឲ្យប្រទេសជាតិគេអធិដ្ឋានឲ្យពិភពលោកឲ្យម្នាក់ម្នាក់នឹងឲ្យយកព្រះជាទីពឹងពំនាក់នោះគាត់នឹងនិយាយដូចគ្នាដែរដូចជាអ្នកដែលសរសេរនោះគឺគាត់ថាតើឲ្យខ្ញុំភ័យខ្លាចចំពោះអ្នកណាបើព្រះអង្គជាទីពឹងជ្រកដូចថាយើងថាមានខ្សែធំណាគឺយើងទៅពឹងព្រះព្រះអង្គតែតែឆ្លើយដូចជាដាវីតទៅពឹងព្រះគឺដាវីតឈ្នះកលយ័ត្រនឹងដែលយៈធំនឹងដែលគាត់មានធំនឹងហើយគាត់មានចំណេញខាងចម្បាំងនឹងគឺដាវីតនឹងគាត់ឈ្នះនឹងពុកសូដាខ្សែនឹងគឺសំយឲ្យខ្សែទី1ចំពុក1ខ17នឹងខ្ញុំចូលទៅដល់ចំណុចទី3អ្នករាល់គ្នាមិនបានទទួលនិស្ស័យជាបាវបំរើឲ្យត្រូវភ័យខ្លាចទៀតឡើយគឺបានទទួលនិស្ស័យជាកូនចិញ្ចឹមវិញរ៉ូមជំពូក5ជំពូក8ខ15យើងចាំ8 15អ្នករាល់គ្នាមិនបានទទួលនិស្ស័យជាបាវបំរើឲ្យត្រូវភ័យខ្លាចទៀតឡើយគឺបានទទួលនិស្ស័យជាកូនចិញ្ចឹមវិញដោយហេតុនោះបានជាយើងស្រែកឡើងថាអបាព្រះវរបិតាអើយរ៉ូមចំពុក8ខ15យើងហៅព្រះអង្គជាព្រះវរបិតាជាឪពុកខ្ញុំអើយប៉ាខ្ញុំអើយនេះហើយគឺយើងមាននិស្ស័យជាកូនរបស់ព្រះហើយព្រះចិញ្ចឹមយើងកាលណាព្រះអង្គយកយើងជាកូនហើយព្រះអង្គចិញ្ចឹមយើងគឺព្រះអង្គស្រឡាញ់ស្មើនឹងកូនរបស់ទ្រង់គឺស្មើនឹងព្រះយេស៊ូវគ្រីស្ទនិងព្រះវរបិតានៃយើងព្រះយេស៊ូវគ្រីស្ទមានអីយើងមាននឹងដែរយើងនឹងមានជាតិព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គឲ្យព្រះវិញ្ញាណបរិសុទ្ធមកគង់សណ្ឋិតជាមួយនឹងយើងហើយយើងនឹងទៅនៅជាមួយនឹងព្រះដោយសារព្រះវិញ្ញាណបរិសុទ្ធនឹងគង់នៅជាមួយយើងបានជាយើងនឹងស្អាតហើយដោយសារជំនឿដោយសារព្រះអង្គយកអំពើបាបយើងនឹងចេញពីពិភពលោកយកទៅដាក់នៅទូអង្គទ្រង់ហើយសគត់ជំនួសយើងឲ្យរស់ឡើងវិញនោះឯងដែលយើងអាចត្រឡប់ទៅជាកូនរបស់ព្រះពិតប្រាកដមែនគឺយើងលែងមាននិស្ស័យជាបាវបំរើដែលយើងថាអូខ្ញុំជាបាវបំរើព្រះហ្នឹងមិនមែនទេគឺយើងជាកូនរបស់ព្រះហើយយើងបំរើដោយព្រះណាដោយព្រះយ៉ាងម៉េចយើងបំរើដោយញញឹមយើងបំរើដោយលះបង់យើងបំរើដោយមេត្រីភាពយើងបំរើដោយស្ម័គ្រចិត្តនោះឯងដែលយើងបំរើដោយព្រះយើងមិនមែនបំរើព្រះទេព្រះអត់ត្រូវការអីពីយើងទេតែមនុស្សទេដែលត្រូវការព្រះអត់មានខ្វះសេរីល្អមិនដល់ព្រះទេគឺមនុស្សទេដែលខ្វះមិនដល់សេរីល្អនៃព្រះប្រងឲ្យយើងធ្វើដើម្បីគ្នាយើងនោះទេមិនមែនដើម្បីព្រះនោះទេព្រះអង្គគឺគ្រប់គ្រាន់បរិបូរណ៍បានជាព្រះអង្គចិញ្ចឹមយើងបានបានជាព្រះអង្គជួយយើងបានដូច្នេះយើងអត់មានសមត្ថភាពនឹងជួយព្រះទេអត់មានសមត្ថភាពនឹងជួយការងារព្រះទេតែយើងអាចនឹងជួយបងប្អូនយើងបានការងាររបស់បងប្អូនយើងនឹងដែលព្រះអង្គឲ្យយើងនឹងធ្វើចា៎នោះឯងដែលយើងឲ្យយើងដឹងថាយើងជាកូនរបស់ព្រះគឺយើងលែងខ្វះអ្វីដោយសារយើងអាងព្រះគឺខ្សែយើងធំណាអ្នកដែលពឹងយើងនឹងគឺធំហើយយើងសាកពឹងព្រះអង្គព្រះអង្គនឹងជួយយើងដោយសារយើងមាននិស្ស័យជាមួយនឹងព្រះមានជាមួយនឹងព្រះនិស្ស័យជាកូនព្រះយើងលែងមាននិស្ស័យជាការភ័យខ្លាចជាបើកបំរើបើកបំរើគឺគេបញ្ជាយើងប៉ុន្តែជាកូនគឺឲ្យយើងឲ្យមរតកយើងឲ្យការសោយរាជ្យមកយើងឲ្យការគ្រប់គ្រងមកយើងចា៎ចំណុចទី4ព្រះប្រោះឲ្យខ្ញុំរួចពីអស់ទាំងសេចក្តីភិតភ័យរបស់ខ្ញុំគឺដកស្រង់ពីគ្រប់ទាំងពាក្យហ្នឹងដកស្រង់ពីទំនុកអង្កាំង34ខ4
ខ្ញុំបានស្វែងរកព្រះយេហូវ៉ាហើយទ្រង់ក៏ឆ្លើយតបមកខ្ញុំក៏ប្រោះឲ្យខ្ញុំរួចពីអស់ទាំងសេចក្តីភិតភ័យរបស់ខ្ញុំទំនុកអង្កាន34ខ4គឺយើងអធិដ្ឋានយកខពីនឹងមកអធិដ្ឋានគ្រប់ខនឹងគឺយើងអធិដ្ឋានឲ្យគ្នាថាឲ្យយើងមានអារម្មណ៍មាននិស័យជាកូនរបស់ព្រះឲ្យយើងនឹងស្វែងរកព្រះហើយព្រះអង្គប្រោសឲ្យរួចទាំងអស់គ្នាគឺខពីនេះមួយមួយដែលយើងរៀនចាំហើយយើងជប់មកអធិដ្ឋានដើម្បីឲ្យរួចពីការភ័យខ្លាចគឺយើងអធិដ្ឋានឲ្យជីវិតយើងនឹងពេញខ្នាតចា៎ដើម្បីឲ្យយើងនឹងកុំឲ្យខ្វះនោះគឺយើងនឹងឲ្យគេទៅគេសប្បាយចិត្តបើមិនជាយើងអត់ពេញខ្នាតគឺយើងទៀមទានោះឯងដែលធ្វើឲ្យយើងគេពិបាកចិត្តចា៎ទំនុកកាន34ខ4នេះគឺថាខ្ញុំបានស្វែងរកព្រះយេហូវ៉ាហើយទ្រង់ក៏ឆ្លើយតបមកខ្ញុំត្រង់មិនដែលអត់ឆ្លើយទេបើយើងអស់ពីចិត្តបើយើងអត់លោភលន់បើយើងត្រូវការមែនពិតប្រាកដបើយើងនឹងខិតខំនឹងធ្វើការនឹងនោះព្រះអង្គនឹងឆ្លើយយើងណាហើយទ្រង់ក៏ឆ្លើយតបមកខ្ញុំគឺយើងយកខុសពីនឹងបោកបង្ហាញព្រះអង្គថាព្រះអង្គនេះព្រះអង្គបង្ហាឆ្លើយតបទៅដាវីតព្រះអង្គឆ្លើយតបទៅរះរបស់ទ្រង់ព្រះអង្គឆ្លើយតបទៅអ្នកដែលអធិដ្ឋានដែលមានទីបន្ទាល់សូមព្រះអង្គឆ្លើយតបមកខ្ញុំគឺនៅក្នុងកាន34ខ4គឺយើងបើកបង្ហាញព្រះអញ្ចឹងចំណុចទី5គឺអស់អ្នកណាដែលស្វែងរកព្រះយេហូវ៉ានោះនឹងមិនខ្វះអ្វីដែលល្អឡើយគឺដកស្រង់ពីគ្រប់ទាំងពាក្យហ្នឹងមកពីទំនុកអង្កាន34ខ10មិញហ្នឹងគឺ34ខ4ឆ្នាំយើងរៀនបាន5ខនៅថ្ងៃនេះក្នុងកៅ34ខ4គឺមានជារូបភាពគឺយើងសម័យឃើញសឹងស្ទៀវដែលវាតែងតែខ្វះណាហើយវាឃ្លានហើយតែយើងជាកូនរបស់ព្រះដែលយើងមាននិស័យកូនព្រះនឹងនៅរ៉ូមចំពុក8ខ15ហ្នឹងគឺយើងមិនខ្វះអ្វីដែលល្អទេចាត្រង់កາງ34ខ10ហើយអស់ទាំងសង្ស្ទៀវវាតែងតែខ្វះហើយក៏ឃ្លានតែផ្ទុយទៅវិញអស់អ្នកណាដែលស្វែងរកព្រះយេហូវ៉ានោះនឹងមិនខ្វះអ្វីដែលល្អឡើយទំនុកអង្កាន34ខ10ចឹងកាយើងឆ្ងល់ថាអូមិនបានគេដាក់ព្រះយេហូវ៉ាដាក់ព្រះយេស៊ូវគ្រីស្ទគឺតែមួយទេចាព្រះវរបិតាព្រះរាជបត្រាព្រះវិញ្ញាណបរិសុទ្ធគឺតែមួយទេគឺព្រះយេស៊ូវគ្រីស្ទហ្នឹងគឺយើងដូចគ្នាដែរយើងរួមតែមួយជាមួយនឹងព្រះអង្គដែរគឺព្រះអង្គឲ្យយើងមាននិស័យជាកូនរបស់ព្រះនៅរ៉ូមចំពុក8ខ15ហ្នឹងចាឡើយទំនុកអង្កាន34ខ4ហើយនិងខ10នេះយើងស្រួលចាំ34 4ហើយលេខកូដមួយទៀតគឺខ10ហើយខ10សំដៅទៅលើរូបភាពមួយជាសង្ស្ទឿដែលវាឆ្លេះឆ្លារស់សម្រាប់គេវាខ្វះខាតវាឃ្លានតែកូនព្រះអត់ឆ្លេះឆ្លាចឹងទេដោយសារយើងអធិដ្ឋានឲ្យគ្រប់គ្រាន់បរិបូរណ៍នៅទំនុកអង្កាន34ខ10ឯអស់ទាំងសង្ស្ទឿដែលតែងវាតែងតែខ្វះគឺយើងចាំពាក្យខ្វះក្នុងការចំពោះ34ខ10ហើយក៏ឃ្លានតែអស់អ្នកណាដែលស្វែងរកព្រះយេហូវ៉ានោះនឹងមិនខ្វះអ្វីដែលល្អឡើយក្នុងការ34ខ10ហើយបើសិនជាយើងចង់ត្រឡប់ជាកូនព្រះគឺយើងអធិដ្ឋានព្រះយេស៊ូវគ្រីស្ទអើយខ្ញុំចង់ត្រឡប់ជាកូនព្រះព្រះយេស៊ូវគ្រីស្ទអើយសូមជួយខ្ញុំឲ្យបានមាននិស័យជាកូនព្រះហើយសូមដាក់ជំនឿឲ្យខ្ញុំបានឲ្យខ្លាំងចានោះយើងត្រឡប់ជាកូនព្រះហើយពីព្រោះអីព្រះអង្គថាអ្នកណាអំពាវនាវដល់ព្រះអង្គគូនឹងបានត្រឡប់ជាកូនព្រះនៅរ៉ូមចំពុក10ខ13ហ្នឹងចា៎ហើយគឺយើងទាំងអស់គ្នាយើងអាចត្រឡប់ជាកូនព្រះយើងអាចទទួលអីយើងទទួលទី1គឺយើងអត់ភ័យខ្លាចយើងសេចក្តីស្រឡាញ់ពេញខ្នាតនៅយូហានចំពុក14ខ18ដូច្នេះបើសិនជាសេចក្តីស្រឡាញ់យើងអត់ពេញខ្នាតអធិដ្ឋានសុំព្រះទី2គឺយើងជប់ព្រះជាទីពឹងពំនាក់នៃជីវិតរបស់យើងពឹងជ្រកណាទីពឹងយើងកុំឲ្យភ្លេចឡើងនៅឃើញឪពុកម្ដាយភ្លេចឡើងនៅឃើញមិត្តភក្តិភ្លេចឡើងពេលបញ្ហានៅឃើញចវាយ
អូខ្ចីលុយគេសិនអូជួយមើលជំងឺខ្ញុំផងហើយយើងឲ្យនឹកឃើញព្រះហើយយើងពឹងទៅដល់ព្រះអស់ពីចិត្តនោះលើកលែងតែព្រះអង្គឲ្យយើងធ្វើអីយើងធ្វើនឹងទៅតែយើងនឹកឃើញព្រះមុនគេនឹងចំណុចទី2ក្នុងកាង27ខ1យ៉ូហានទី1ចំពុក4ខ18ទី3គឺយើងនិស្ស័យយ៉ាចាំពាក្យនិស្ស័យនៅរ៉ូមចំពុក8ខ15និស្ស័យជាកូនព្រះណាជាកូនព្រះដែលព្រះអង្គចិញ្ចឹមយើងនឹងថាកូនចិញ្ចឹមនឹងមានន័យថាព្រះអង្គមិនដាក់យើងចោលអ្នកខ្លះយកកូនគេធ្វើកូនឯងឲ្យដាក់ចោលអ្នកខ្លះមានរឿងមួយដែលលោកម្នាក់នឹងគាត់ទៅចិញ្ចឹមកូនគេហើយគាត់ធ្វើបាបកូនគេតាំងពីអាយុ3ឆ្នាំរហូតដល់កូននឹងដូចជាអាយុ18ឬក៏20ឯងបានផ្អើថាធ្វើអាកូននឹងដោយសារគេតាមដានដូច្នេះហើយអ្នកខ្លះគាត់អត់ស្មោះត្រង់តែព្រះអញ្ចឹងឯងគឺព្រះអង្គដាក់ថាកូនឲ្យចិញ្ចឹមទៀតនៅរ៉ូមចំពោះ8ខ15ហ្នឹងចុះទៅនៅពេលដែលយើងលើសអាយុ15ឆ្នាំហ្នឹងឲ្យយើងពឹងព្រះតែម្ដងយកព្រះអង្គជាកូនណាយើងក្រោមអាយុ15ឆ្នាំក៏ដូចគ្នាដែរកូនយើង5ឆ្នាំក៏យើងដូចគ្នាដែរដូច្នេះរ៉ូម8 15ហ្នឹងយើង8ឆ្នាំក៏យើងគួរតែឲ្យកូនយើងចាប់ដាំមាននិស្ស័យជាមួយនឹងព្រះទូលងល់ព្រះអង្គឲ្យជួយហើយយើងប្រាប់គាត់ថាថ្ងៃមួយខ្ញុំស្លាប់ហើយអ្នកឯងនឹងរស់ក្រោយខ្ញុំហើយខ្ញុំមិនអាចជួយរហូតទេមានតែព្រះទេយកព្រះអង្គជាឪពុកទៅយកព្រះអង្គជាទីពឹងទៅនឹងរ៉ូមចំពុក8ខ15មកហើយអាយុថារ៉ូមគឺសំដៅទៅលើក្រុងទីក្រុងរ៉ូមដែលយើងធ្លាប់លើហើយ8គឺយើងអាចថាអាយុ8ឆ្នាំក៏រកព្រះទៅអាយុ15ឆ្នាំក៏រកព្រះទៅយើងគិតចឹងចឹងទៅយើងជាកូនព្រះទាំងអស់គ្នារហូតដល់យើងហួស15ហ្នឹងក៏យើងរកព្រះទៅចាចំណុចទី4គឺព្រះអង្គប្រោះឲ្យរួចពីការភ័យខ្លាចរបស់ខ្ញុំក្នុងកាង34ខ4ព្រះអង្គហ៊ានប្រកាសយើងហ៊ានទាមទារគឺយើងអត់ទាមទារពីគ្នាទេយើងស្រឡាញ់ព្រះអង្គយើងទាមទារពីព្រះអង្គព្រះអង្គអត់កើតទុកទេព្រះអង្គពេញចិត្តនឹងការដែលយើងទាមទារឲ្យព្រះអង្គជួយយើងបើយើងស្រឡាញ់មនុស្សគឺព្រះអង្គទាមទារឲ្យយើងនឹងស្រឡាញ់គេថែមទៀតរហូតដល់ព្រះអង្គចាក់ប្រពោតដល់គេគេឲ្យមកយើងវិញយើងកុំឲ្យអង្គុយទុកចិត្តទាមទារពីគេប៉ុន្តែយើងអាចទាមទារពីព្រះបានបើយើងស្រឡាញ់ព្រះអង្គគឺព្រះអង្គនឹងដកការភ័យខ្លាចពីយើងភ័យខ្លាចអត់ដូចគេភ័យខ្លាចអចាញ់គេរៀនចាញ់គេភ័យខ្លាចគេមើលងាយភ័យខ្លាចរឿងនេះរឿងនោះគឺព្រះអង្គនឹងប្រោះឲ្យយើងរួចពីទាំងអស់នឹងគឺយើងអំពាវនាវដល់ព្រះអង្គដោយអស់ពីចិត្តយ៉ាងតិចក៏មួយថ្ងៃ3ដងដូចជាដានីយ៉ាទៅចាដូចខ្ញុំអញ្ចឹងខ្ញុំទៅថាម៉ានតែខ្ញុំភ័យខ្លាចពេក100ដងបើកភ្នែកអធិដ្ឋានព្រិចភ្នែកអធិដ្ឋានគិតអធិដ្ឋានដើរមកជំហានអធិដ្ឋានណាទៅជួបកន្លែងភ័យខ្លាចអធិដ្ឋានដូច្នេះខ្ញុំអធិដ្ឋានគឺឲ្យតែខ្ញុំច្បាស់លាស់ខ្ញុំទៅឋានផែ100ដងហើយអញ្ចឹងទៅការភ័យខ្លាចហ្នឹងវាចុះលឿនហើយការដែលទទួលហ្នឹងលឿនដូចជាខ្ញុំទៅឋានពីរឿងផ្ទះ6ខែប្រងឲ្យប៉ុន្តែខ្ញុំតិចទៅឋានតិចទៅឋានទៅឋានសុំព្រះតែម្ដងឡើយភ័យខ្លាចរឿងនេះរឿងនោះទៅឋានដូចជាសប្ដាហ៍ថ្ងៃទៅឋានភ័យខ្លាចខ្វះលុយចាអូយធ្វើតណើទៅស្រុកខ្មែរអូខ្លាចអត់លុយទៅឋានទៅឋានទៅឋានប្រងឲ្យមែនណាហើយគឺបាត់ភ័យខ្លាចតែស្អីតិចតិចឋានតិចតិចឋានមានន័យថាខ្ញុំលោកមិនខ្ញុំបានចែកចាយកូនដល់កូនខ្ញុំសមមួយថ្ងៃថាខ្ញុំធ្វើការមួយខុសមួយខ្ញុំធ្វើមួយត្រូវមួយខុសទី1គឺខ្ញុំគិតថាព្រះបន្ទូលព្រះអង្គលើសទាំងអស់អញ្ចឹងទៅខ្ញុំស្វែងរកទាំងយប់ទាំងថ្ងៃហ្នឹងក្រៅពីធ្វើការ8ម៉ោងហ្នឹងគឺទិសថាគឺអតិថានឲ្យស្វែងរកព្រះបន្ទូលព្រះអង្គក្នុងរយៈពេល5ឆ្នាំខ្ញុំរកឃើញគឺខ្ញុំអត់ដែលខុសទេប៉ុន្តែខ្ញុំខុសមួយគឺពឹងអាងថាព្រះមកតែឲ្យលុយខ្ញុំហើយអញ្ចឹងទៅខ្ញុំអត់សូវអតិថានទេពេលដែលខ្ញុំធ្វើការគឺខ្ញុំអតិថានចាពេលដែលខ្ញុំធ្វើការព្រះអង្គពេញពេកខ្ញុំអត់សូវអតិថានទេអញ្ចឹងទៅខ្ញុំមានការខ្វះខាតច្រើនហើយភ័យច្រើនភ័យជាងគេខ្លាចគេអស់ផ្ទះភ័យជាងគេខ្លាចអត់មានផ្ទះនៅហើយភ័យជាងគេខ្លាចខ្លួនឯងអត់ចេះទៅសុំផ្ទះគេនៅអាហ្នឹងភ័យលើសអាខ្លាចគេអស់ផ្ទះទៅទៀតថាអូយខ្ញុំអត់អាចធ្វើតែសុំផ្ទះគេនៅបានទេព្រះអង្គអើយជួយខ្ញុំផងចាពេលដែលខ្ញុំភ័យខ្លាំងខ្លាំងពេកខ្ញុំអត់សូវទៅឋានទេឲ្យព្រះអង្គជ្រាបឲ្យព្រះអង្គដឹងព្រះអង្គជ្រាបហើយតែព្រះអង្គចង់ឲ្យខ្ញុំទៅឋានអញ្ចឹងទៅថ្ងៃមួយទៅខ្ញុំទៅសម្រាប់ចិត្តផែមួយខែហ្នឹងគឺទៅឋានឲ្យបានដិតដល់តែមុនទៅឋានខ្លះខ្លះចាទៅឋានដិតដល់ថាអូទៅឋានដិតដល់ដូចជាការទៅឋានសុំព្រះបន្ទូព្រះអញ្ចឹងសុំប្រាជ្ញា
ហើយដូចសាឡមនសូមប្រាជ្ញាដែលប្រងឲ្យសាឡមននឹងគឺឥឡូវនេះគឺសូមថវិកាឲ្យដូចសាឡមនដែរថាខ្ញុំរស់នៅដូចដាវិតហើយព្រះអង្គអើយប្រងឲ្យធ្វើអីខ្ញុំធ្វើនឹងហើយញ៉ាំខ្ញុំដូចហើយខ្ញុំអត់មានគុំអ្នកណាម្នាក់ខ្ញុំអត់មានអន់ចិត្តជាមួយអ្នកណាម្នាក់ទេមកជីវិតរបស់ខ្ញុំនឹងគឺខ្ញុំស្អាតចិត្តហើយសូមព្រះអង្គប្រទានពរឲ្យខ្ញុំដូចដាវិតដូចកូនដាវិតផងដែរគឺខាងថវិកានឹងកុំឲ្យខ្ញុំខ្វះខាតព្រះអង្គឆ្លើយលឿនមែនតើអស្ចារ្យមែនតើហើយប្រហែលថ្ងៃនេះគឺព្រះអង្គឆ្លើយកាន់តែលឿនទៀតតែខ្ញុំអស្ចារ្យខ្ញុំអត់ទេនិយាយថាបំមកពេញចិត្តខ្លួនឯងដែលខ្លួនឯងត្រូវការចាមិនតន់ហោហៀទៅដល់បងប្អូននេះដូច្នេះហើយបងប្អូនចង់បបោខ្លួនឯងមកពេញចិត្តខ្លួនឯងទៅថាដូចខ្ញុំទៅណាខ្ញុំមួយថ្ងៃប្រហែលជា100ដងខ្ញុំផ្ចង់រឿងហ្នឹងអញ្ចឹងទៅខ្ញុំអត់សូវគិតអីខ្ញុំគិតថារឿងហ្នឹងអញ្ចឹងទៅខ្ញុំប្រាប់កូនខ្ញុំថាខ្ញុំអត់ចង់ឲ្យអ្នកឯងជួបប្រទេសខ្ញុំជួបប្រទេសហើយវេទនាណាស់បើពេលដែលអត់ទៅថាហ្នឹងចិត្តខ្ញុំស្អាតហើយប៉ុន្តែខ្ញុំចង់ដឹងថាគេនឹងជាពាក់នឹងវាយ៉ាងម៉េចអញ្ចឹងទៅខ្ញុំវាន់កកងគេដែរតែខ្ញុំដឹងខ្ញុំអង្គថាខ្ញុំមានខ្សែធំខ្ញុំអង្គថាចិត្តខ្ញុំស្អាតដូច្នេះហើយពេលខ្ញុំទៅឋានគឺព្រះអង្គឆ្លើយលឿនបើពួកយើងចង់ឲ្យព្រះអង្គឆ្លើយលឿនគឺចិត្តស្អាតចិត្តស្អាតមានន័យថាកុំអន់ចិត្តកុំតូចចិត្តកុំខឹងគេហើយសហឈប់បើសិនជាខឹងគឺហើយកុំឲ្យគុំចាហើយកុំឲ្យទាស់អ្នកណាម្នាក់សូម្បីតែម្នាក់ក៏អត់ដែរចានឹងបើសិនជាយើងធ្វើបានក្នុងកំណត់កម្រិតនឹងយ៉ាងតិចក៏ប្រហែលជា95%គឺព្រះអង្គឆ្លើយលឿនចាណហើយព្រះអង្គឆ្លើយប្រហែលជា95%បើយើងអស់លីង100%ព្រះអង្គឆ្លើយ100%បើយើងត្រឹម80ប្រហែលជាព្រះអង្គឆ្លើយ80ដូច្នេះការដែលយើងស្រឡាញ់មនុស្សឯងតែសំខាន់ចំពោះព្រះប្រហែលជាអត់សំខាន់ចំពោះយើងទេប៉ុន្តែសំខាន់ចំពោះព្រះដែលព្រះអង្គថាម៉េចគឺព្រះអង្គមិនដៃព្រះអង្គមិនរុញខ្លៃទេគឺដោយសារអំពើបាបរបស់យើងគឺការដែលយើងគុំគួនគ្នានឹងឯងអញ្ចឹងទៅយើងទម្លាក់អានឹងឯងអស់ទៅប្រងឆ្លើយជាងលឿនណាចានឹងអេសាយចំពោះ59ខ1ខ2អរគុណប្រងគឺខ្ញុំមានប៉ុណ្ណឹងគឺឲ្យពួកយើងដកពីការភ័យខ្លាចមកមានជំនឿសម្រាប់ខ្លួនឯងផ្ទាល់ក្រុមគ្រួសារឬក៏កូនយើងដែលយើងស្រឡាញ់ពុកដែរយើងដែលយើងស្រឡាញ់យើងបង្រៀនគ្នាឲ្យយើងអតិថានកុំឲ្យមានការភ័យខ្លាចគឺមានជំនឿចំពោះព្រះវិញអរគុណប្រងខ្ញុំអតិថានចាព្រះពរបិតាដែលគង់នៅឋានសួគ៌អគុណប្រងក៏សូមប្រងនឹងជួយកូនទាំងអស់គ្នាដកពីការភ័យខ្លាចមកមានជំនឿហើយនឹងជួយទៅដល់អ្នកដែលកំពុងតែគ្រោះថ្នាក់វេទនានឹងការផ្លូវចិត្តដែលរងគ្រោះដែលដូចជាទឹកជន់ដូចជាភ្លើងឆេះខ្យល់ព្យុះកក្រើកដីឬក៏គេចាប់ធ្វើបាបឬក៏គ្រោះថ្នាក់រឿងផ្សេងផ្សេងក៏សូមប្រងនឹងជួយគេឲ្យប្រោះគេបានរួចពីការវេទនាទាំងអស់នឹងផងដែរអរគុណព្រះអង្គប្រងឲ្យក៏សូមព្រះអង្គនឹងប្រើកូនទាំងអស់គ្នាឲ្យដូចដែលព្រះអង្គបម្រើដល់បងប្អូនផងដែរគឺដោយសេចក្តីស្រឡាញ់ដោយសេចក្តីសប្បុរសដោយពេញចិត្តដោយជាព្រះអង្គពេញចិត្តដល់កូនទាំងអស់គ្នាតាមពិជាស្ដាររបស់ទ្រង់គន់ថ្វាយការទាំងសូមព្រះអង្គនឹងជួយដល់ប្រទេសជាតិនីមួយនីមួយឲ្យរួចពីការរងគ្រោះរួចពីការវេទនាមកមានជំនឿមកជោគព្រះទូព្រះអង្គជាទីមួយស្រឡាញ់ព្រះអង្គដោយមើលព្រះទូព្រះអង្គអរគុណដល់ព្រះអង្គប្រហើយក៏សូមព្រះអង្គឲ្យគុណបានចងចាំនៅសេចក្តីសន្យាដែលព្រះអង្គថាព្រះអង្គជាព្រះគឺជាទីពំនាក់ឲ្យយកព្រះអង្គជាទីពឹងជ្រកនោះគឺមិនភ័យខ្លាចណាមួយឡើយគន់ថ្វាយការទាំងអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន